ប្រិយមិត្តពុកម៉ែបងប្អូនជាទីមេត្រីមកគ្រូបង្រៀនលើគ្នាធ្វើកតកម្មមិនចូលបង្រៀនទាមទារឲ្យក្រសួងអប់រំដកតំណែងនាយកសាលាបាទគឺនៅខេត្តក្រចេះបាទលោកគ្រូអ្នកគ្រូបង្រៀននៅវិទ្យាល័យថ្មក្រែមកប្រមាណជា80%បានលើគ្នាធ្វើកតកម្មមិនចូលសាលាបង្រៀន ដោយទៀមទាឲ្យក្រសួងអប់រំយុវជននិងកីឡាដកតំណែងនាយកសាលាចេញដោយសារតែលោកនាយករូបនេះមិនចេះគ្រប់គ្រងបើឲ្យប្រកាន់បព្វពួកដែលធ្វើឲ្យប្រព័ន្ធអប់រំចុកខ្សោយបើតាមការឲ្យដឹងថាករណីដែលលោកគ្រូអ្នកគ្រូមិនព្រមចូលបង្រៀននោះគឺចាប់តាំងពីថ្ងៃប្រហ័សទី14ខែកក្កដាឆ្នាំ2021រហូតមកដល់ថ្ងៃទី15នេះ នៅមិនទាន់ចូលបង្រៀននៅឡើយទេបាទបណ្ដោយឲ្យសិស្សខកខានការសិក្សានិងឈប់រប៉ាត់រប៉ាយពេញសាលាបាទបាទជាពិសេសសិស្សថ្នាក់ទី12បាទចិត្តដល់ថ្ងៃប្រឡងហើយគ្រូមិនព្រមចូលបង្រៀនទៀតបាទលោកគ្រូអ្នកគ្រូទាំងនោះបានលើកឡើងថាឲ្យលោកស៊ុនមេងកានបាទនាយកសាលាវិទ្យាល័យថ្មក្រែសបាទសពថ្ងៃនេះ គ្រប់គ្រងមិនច្បាស់លាស់បាទដឹកនាំប្រកាន់បព្វនិយមធ្វើអ្វីតាមតែចិត្តនឹកឃើញបាទមិនដែលពិភាក្សាជាមួយនឹងលោកគ្រូអ្នកគ្រូឬក៏លោកនាយករងនោះទេបាទហើយក៏មិនដែលស្ដាប់យោបល់ពីបុគ្គលិកផងដែរបាទរឿងដែលចង់អភិវឌ្ឍសាលាគាត់មិនមានការសួរយោបល់ពីបុគ្គលិកទីចាត់ការបាទលោកគ្រូអ្នកគ្រូទាំងអស់ ពលគឺធ្វើអ្វីតាមតែចិត្តខ្លួនឯងបាទគ្មានគម្លាតបាទគ្មានដំណាភាពបាទក្នុងការអភិវឌ្ឍបាទការចាយវាយថវិការបស់សាលាបាទបុគ្គលិកមិនដែលដឹងរឿងបាទហើយការអភិវឌ្ឍសាលាមិនទៅមុខបាទអ្វីដែលខាងក្រសួងឬក៏មន្ទីរដាក់មកគាត់យកមកអបចោលបាទមិនបានផ្ដល់ព័ត៌មានដល់បុគ្គលិក ឬក៏លោកគ្រូអ្នកគ្រូនោះទេបាទលុះដល់ពេលកំណត់បាទគាត់មកបន្ទោសគេថាធ្វើមិនទាន់ថាគេមិនជួយហើយគ្រប់រឿងទាំងអស់បាទសុទ្ធតែមានបាទគ្រប់រឿងទាំងអស់បាទគឺសុទ្ធតែគ្មានតម្លាភាពក្នុងការគ្រប់គ្រងរបស់លោកនាយកអញ្ចឹងបាទអញ្ចឹងហើយ បានជាលោកគ្រូអ្នកគ្រូទាំងអស់បាទមិនពេញចិត្ត បាទលោកគ្រូអ្នកគ្រូទាំងអស់នោះបញ្ជាក់ទៀតថាតាំងពីលោកស៊ុនម៉េងកានបាទកាន់តំណែងជានាយកសាលាមកការដឹកនាំគាត់ធ្វើឲ្យសាលាមានការអន់ថយច្រើនបាទកាលពីមុនសាលាវិទ្យាល័យថ្មក្រែសនេះបាទទទួលបានភាពល្អប្រសើររៀងរាល់ឆ្នាំបាទតែក្រោយពីលោកនាយកមកគ្រប់គ្រងសាលានេះ បាទមានការធ្លាក់ចុះបាទវិទ្យាល័យបាទសាលាវិទ្យាល័យមានចំនួន 10 បាទជាប់ចំណាត់ថ្នាក់លេខ 10 ដល់គេបង្កើតសាលាចំនួន 11 សាលាវិទ្យាល័យនេះជាប់ចំណាត់ថ្នាក់លេខ 11 បាទមកពេលចុងឆ្នាំសិស្សពីថ្នាក់ទី 7 មកដល់ថ្នាក់ទី 11 មានការប្រឡងធ្លាក់បាទគ្រូបន្ទាប់ បាទគ្រូបន្ទប់បានឲ្យពួកគាត់មកធ្លាក់រួចហើយបាទដល់ពេលចូលកងថ្មីមកបាទពួកគាត់មានឈ្មោះឡើងថ្នាក់បាទហើយគ្រូបន្ទប់ថ្នាក់មិនដឹងថាគាត់ឡើងថ្នាក់ដោយវិធីណាទេបាទនេះជាបញ្ហាគាត់ដឹកគាត់ដែរបាទក្រុមលោកគ្រូអ្នកគ្រូបាទសូមសំណូមពរប្រធានមន្ទីរឬក៏ក្រសួងអប់រំបាទមានវិធីណាការផ្លាស់ប្ដូរលោកនាយកសាលានេះចេញ ទើបពួកគាត់ចូលបង្រៀនបាទបន្តឲ្យលោកនាយករូបនេះនៅតែបន្តគ្រប់គ្រងសាលាគឺគ្មានការរីកចម្រើននោះទេបាទមកតេតិនទៅនឹងករណីខាងលើនេះបាទលោកស៊ុនមេងកាននាយកវិទ្យាល័យថ្មក្រែបានបញ្ជាក់ឲ្យដឹងដែរថាចំពោះលោកគ្រូអ្នកគ្រូបាទធ្វើកោតកម្មមិនចូលបង្រៀនមានពាក្យកណ្ដាលបាទហើយករណីដែលឈានដល់លោកគ្រូអ្នកគ្រូ ធ្វើកោតកម្មមិនចូលបង្រៀនមានចំនួន2ករណីបាទករណីទី1គឺគាត់បានទៅសិក្ខាសាលាបាននៅសាលាតិចណូលោកគ្រូបានដាក់លោកគ្រូម្នាក់បាទ
ແລະគ្រូម្នាក់រួមទាំងរូបលោកចំនួន3នាក់ទៅរៀនចំនួន10ថ្ងៃបាទហើយក្នុងការទៅរៀននោះធ្វើឲ្យមានការច្រណែនឈ្នានីសពីបុគ្គលិកមួយចំនួនតែគាត់បាទມັນបានទៅរៀនបាទដោយគាត់ថាហេតុអ្វីបានជាគ្រូនឹងទើបតែចូលបង្រៀននៅវិទ្យាល័យថ្មក្រេះបានតែ2ឆ្នាំប៉ុណ្ណោះ ហើយអ្វីມັນដាក់ពួកគាត់បែរជាដាក់គ្រូទើបតែចូលថ្មីទៅវិញបាទបាទហើយករណីទី2គឺរូបលោកទៅបង្រៀនបាទហើយដល់ឲ្យទៅរៀនបាទបែរជាទៅរៀនខ្លួនឯងបាទរូបលោកទៅសិក្ខាសាលាបាទញយដងហើយបែរជាដាក់ឈ្មោះខ្លួនឯងបាទទៅទៀត បាទហើយពាក់ព័ន្ធទៅនឹងសាលាអនថយបាទមិនពាក់ព័ន្ធនឹងនិយោទេគឺការបង្រៀនបាទលោកខំយកចិត្តទុកដាក់មកគ្រប់គ្រងសាលាហើយមកសាលាមិនដែលនៅផ្ទះទេបាទលើកលែងតែពេលឈប់បាទលោកបានបញ្ជាកម្លាំងកាយចំពោះសាលាច្រើនណាស់ប៉ុន្តែលោកគ្រូអ្នកគ្រូមិនសូវយកចិត្តទុកដាក់បង្រៀនម៉ោងរត់ទេ គាត់តែងតែមកយឺតបាទគាត់ចេញមុនទោះបីជាមានការប្រជុំណែនាំយ៉ាងណាក៏ដោយពួកគាត់មិនកែទេបាទពួកគាត់មុជជ្រៅតែមកបង្រៀនគួរបាទចំណែកអាណាព្យាបាលសិស្សបាទមានការប្រួយបារម្ភយ៉ាងខ្លាំងបាទចំពោះការធ្វើកោតកម្មមិនព្រមចូលបង្រៀនរបស់លោកគ្រូអ្នកគ្រូ ធ្វើឲ្យកូនកូនរបស់គាត់ខកខានរៀនសូត្របើជាពិសេសសិស្សដែលត្រូវប្រឡងបាក់ឌុបនិងប្រឡងឌីប្លូមបាទពួកគាត់សំណូមពរដល់មន្ត្រីក្រសួងនិងថ្នាក់ដឹកនាំមេត្តាពន្លឿនចុះដោះស្រាយបាទរឿងនេះឲ្យបានឆាប់រហ័សដើម្បីឲ្យកូនកូនរបស់ពួកគាត់បានរៀនសូត្រវិញទាន់ពេលវេលាបាទបាទរីឯប្រធានមន្ត្រីអប់រំយុវជននិងកីឡាខេត្តក្រចេះ បាទគឺលោកឡាយបូរ៉ាបានបានដឹងថាលោកបានចាត់ឲ្យការិយាល័យស្រុកចុះទៅជួយត្រួតពិនិត្យបាទហើយកំពុងតែរៀបចំរបាយការណ៍មកហើយល្ងាចនេះបាទខាងមន្ត្រីនឹងចុះទៅពិនិត្យនៅថ្ងៃស្អែកបន្ថែមបាទខាងមន្ត្រីក៏បានដឹងករណីនេះតាំងពីថ្ងៃដំបូងបាទហើយមន្ត្រីកំពុងតែរកវិធានការមិនឲ្យសាលាបិទអញ្ចឹងទេបាទ បាទលោកបញ្ជាក់ទៀតថាធម្មតាការគ្រប់គ្រងដឹកនាំមិនមែនដោះស្រាយមួយផ្លែតមួយផ្លែតតាមតែចិត្តយើងក្តៅនោះទេបាទព្រោះយើងអត់ទាន់ដឹងថាតើអ្នកណាខុសអ្នកណាត្រូវនោះទេបាទបាទយើងត្រូវសិក្សាបន្តិចហើយបាទយើងក៏មិនលែងចោលដែរប៉ុន្តែពីថ្ងៃមុននេះបាទចាំថ្ងៃសៅរ៍អាទិត្យមន្ត្រីត្រូវជប់សម្រាកហើយចាំពេលរវល់ច្រើនផង ក៏ផ្អាបាទតែខាងស្រុករៀបចំរបាយការណ៍ប្រហែលជាល្ងាចមកដល់មន្ទីរហើយបាទបាទមិនរៀបចំឲ្យឆាប់ទេបាទសិស្សបាទដែលរៀនថ្នាក់ទី12បាទនឹងប្រឡងឆ្នាំហ្នឹងគឺយ៉ាប់ហើយបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនទុកជាលោកតាទាំងអស់ បាទក៏សូមអញ្ជើញចុច Subscribe បើដាក់ជាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា